ปิดเพราะอะไร เหตุผลคิดเพราะหยัง ให้เหตุผลได้บ่ว่าเป็นหยังคือปิด ใครสั่งปิดหรือปิดยังไงเรื่องจากอะไร เนื่องจากដល់ពេលនេះម៉ោងនេះកម្ពុជាបិទបិទបិទព្រំដែនបាទ ปิดพรมแดน បាទបិទបិទ โอเคไป បាទ ការបើកដំណើរការក្នុងមួយសប្តាហ៍តែមួយថ្ងៃមួយថ្ងៃទៅ3ម៉ោងនេះគឺវាមិនអាចមានលក្ខណៈគ្រប់គ្រាន់សម្រាប់បងប្អូនយើងដោះដូរទំនិញព្រោះថាម៉ោងខ្លីពេកគិតថាអ្វីអ្វីគឺបើសិនជាយើងបើកគឺដូចជាយើងដល់ឱកាសខាងគាត់នឹងមិនអាចមកពិនិត្យស្ថានភាពនៅក្នុងតំបន់ច្រកអាន់សេះរបស់យើងនេះហើយសម្រាប់ខ្ញុំគឺខ្ញុំបានសូមគោលការណ៍ឯកឧត្តមអភិបាលខេត្តដើម្បីសម្រេចថាគួរតែច្រកនេះយើងបិទជាស្ថាពរតែម្ដងក្នុងថ្ងៃក្នុងដំណាក់កាលចុងក្រោយនេះបាទបាទ មើលទៅអាចមានការប្រែប្រួលយ៉ាងម៉េចទេបង បាទ វិញទេ អ្វីដែលមើលគឺសម្រាប់យើងបិទនេះគឺបិទជាបណ្ដោះអាសន្នទេយើងស្ដាប់យើងទទួលនៅអ្វីដែលមានការទទួលយកពីរដ្ឋាភិបាលគឺយើងបើកច្រកដំណើរការទាំងអស់ជាធម្មតាឡើងវិញច្រកនេះនឹងបើកជាធម្មតាឡើងវិញ បាទបងឃើញចំណាត់ការរបស់យើងឆ្លើយតបមួយថៃនេះបងមានការគ្រប់គ្រង បាទខ្ញុំមានការគ្រប់គ្រងពេញចិត្ត បាទ បាទ ហេតុអីដែរ ក៏សប្បាយចិត្តពីមុនមកការបើកច្រករបស់យើងថៃគេចង់បើកមួយថ្ងៃរឿងរបស់គេពីមុនមួយអាទិត្យយើងបើករាល់ថ្ងៃក្រោយមកទៀតបើកនៅ3ថ្ងៃក្រោយមកទៀតនៅ2ថ្ងៃ2ថ្ងៃនៅមួយថ្ងៃមួយថ្ងៃនៅ3ម៉ោងតែអញ្ចឹងពួកខ្ញុំអាជីវករលក់ដូរមានការលំបាកបាទព្រោះជួបហេតុការណ៍យ៉ាងហ្នឹងយើងលក់ដូរអត់បានទេបង បាទ បាទ3ម៉ោងយើងលក់អត់តាន់ទេ បាទឃើញយើងបានបិទព្រំដែនជាការឆ្លើយតបបងយល់មិនដែរប ិទនេះពួកខ្ញុំសុំបើបិទអញ្ចេះគឺសុំបិទល្អដែរស្មារតីគ្នា។